សម្រាំបានផលมันងាយស្រួលបងប្អូនយប់ឡើងដើមមើលទៀតព្រោះខ្លាចសត្វខ្យងវាមកស៊ីបំផ្លាញដំណាំនេះអឺក្តោបចង្កោមបងប្អូនបានមកដើមនឹងគេដែរតាមបន្លែហ្នឹងអត់មានអីច្រើនទេមួយមុខដើមមួយមុខដើមអានេះផ្កាផ្កាកណាអានេះក្តោបចិត្តក្តោបអីហើយនេះចលងចលងនេះឡើងបានច្រើនដែរហើយមួយដើមដល់ក្តិចក្រួយទៅវាបែកខ្នែងឡើងចិត្តដល់ដើមក្រួយដែរនេះនេះបងប្អូនរកឃើញសត្វបំផ្លាញឃើញគឺអាសត្វរបៀបដូចមរើមព្រះប៉ុន្តែវាទូចទូចទេអាសត្វហ្នឹងក៏ស៊ីបដោស្វ័យណាស់ដែរនេះទីឡើងខ្ទេចឃើញសត្វបំផ្លាញទៀតហើយមរើមព្រះហ្នឹងគោចំណាប់ដែរស៊ីខ្ទេចស៊ីខ្ទីហ្មងហើយនេះសត្វខ្យងខ្យងហ្នឹងទៅជប់ឡើងគាត់ចេញមកដើររកស៊ីដែរហ្នឹងតែប្រហែលហ្នឹងស្បៃក្តោបមកគុំនេះអស់លីងលើហ្នឹងនេះអាខ្យងនេះគោចំណាប់ដែរបងប្អូនសិតតែសត្វដែលបំផ្លាញដំណាំយើងហ្នឹងហើយកូនពៅនេះដើរមកជួយមើលដំណាំដែរ ទៀតណែម៉ាក់នេះ នេះកូនក្រូចសើចខ្ញុំដាំប្រហែលជាបាន2 3ខែទេបងប្អូនមើលលាស់មែកឡើងពេញហ្នឹងហើយមែកសាខានេះចាឥឡូវកូនពៅដើរទៅទៀតហើយអីខ្លះកូនអីខ្លះមើលមើល អមែន អាហ្នឹងគេហៅដើមអីកូនដើមអីអាហ្នឹងគេហៅមរុំមរុំទួយល្អឡើងខ្ចីចាមរុំហ្នឹងស្លកកោឆ្ងាញ់ណា មរុំអីអើយម៉ា ចាមរុំម៉ាក់លយទៅដើរទៅមើលទៀតកូនដើរទៅមើលទៀត នេះម៉ាក់ មានអី ដើមគេ អាហ្នឹងគេហៅជីអឺនេះម្រះព្រៅ នេះជីកាព្រៅហ្នឹងម៉ាក់ ចាម្រះព្រៅតើនេះស្អីគេកូនស្គាល់ដែរនេះអីគេ គេ អាហ្នឹងឆៃថាវឆៃថាវម៉ាក់មើមចាមើមបានធំជាងមេដៃហើយ យ៉ាចាហ្នឹងអូនយល់ណា ចា អញឯងអូនញ៉ាំយ៉ាចាហ្នឹងមែន អើយ អញ ហើយកូនពៅចូលមកមើលស្ពៃអានេះស្ពៃស្ពៃជ្រូកហ៎បងប្អូនគេហៅស្ពៃធំអញ្ចឹងហីបងប្អូនឬក៏ស្ពៃអីខ្ញុំទៅច្បាស់ស្ពៃជើងទា ម៉ា មិនទេ នេះនេះ ចាយើងមកជ្រក់ ម៉ាក់ ល្អចាប់ដាំល្អហើយដាំបានចិត្តមួយខែហើយនិយាយពីថាសវោអាខ្ចងនងផងមរើមព្រះនិយាយពីសវោណាតែមិនដើរចាប់វាចេញហ្នឹងមកយប់ហ្នឹងខ្ទេចទៅដាំនេះដើមកិនឆាយខ្ញុំទំបបែកដាំពីក្នុងកំប៉ុងដោះគោព្រោះវាដោះធំហើយដល់អញ្ចឹងដាក់ក្នុងកំប៉ុងដោះគោវាផុតផ្គង់ជាតិបានគ្រប់គ្រាន់ទេអញ្ចឹងបបែកយកមកដាំនឹងឡើងស្នោបានធំបន្តិច នេះនេះ ហើយនេះការ៉ុតការ៉ុតនេះ ទើបនឹងបន្តបានតូចដែរប៉ុន្តែអត់សូវបានមើលថែអាសត្វនេះអាទូចទូចនេះវាស៊ីចង់អស់ណាអានឹងដឹងសត្វអីរបៀបដូចដើមអឺដូចសត្វមរើមព្រះប៉ុន្តែទូចទូចមែនតែនប៉ុនប៉ុនជើងធូប អុយបូន ហើយនេះដើមម្រះចាប់ដើមឡើងទ្រើងទៀតហើយបងប្អូន ម៉ាក់ ឡើងទ្រើងដាំបានតែពីរដើមទេដាំមួយមុខបន្តិចមួយមុខបន្តិចដើមចាប់ដើមផ្កានេះជាងសោកផ្ ជើ កាមក ង ទៀតហើយ ឯងទួបា ហើយនេះដើមសរសៃគួរតែគួរហ្នឹងដាំ បៀប ពីរដើមប៉ុន្តែដោះបានតែមួយដើមទេ បៀបៀបៀ ដើមហ្នឹងក៏ឡើងទ្រើងដែរហើយ បើទួណា ហើយនេះមកមើលផ្នែកកូនដំណាំដែលទឹមផ្សាំមានក្រូចសើច នេះម៉ាក់ម៉ាក់ម៉ាក់